សូមជូនរឿងនិទានខ្មែររឿងខ្មោចទិញសាច់ជ្រូករចនារូបភាពដោយលោកស្រីបញ្ញានិពន្ធនិងរៀបរៀងដោយ Channel រឿងព្រេងខ្មែរលោកនាងនិងប្រិយមិត្តស្ដាប់ជាទីគោរពនិងជាទីមេត្រីស្វាគមន៍លោកនាងសាជាថ្មីមកកាន់ Channel រឿងព្រេងខ្មែរដែលមានខ្ញុំបាទគឺជាអ្នកសម្របសម្រួលនិងរៀបចំរាល់គ្រប់វីដេអូទាំងអស់ដែលផ្សាយចេញពី Channel នេះទៅហើយនៅក្នុងថ្ងៃនេះដែរគឺខ្ញុំបាទបាននិពន្ធនិងផលិតជាវីដេអូនៅរឿងខ្មោចមួយទៀតដែលមានចំណងជើងថាខ្មោចទិញសាច់ជ្រូកយកមកជ្រាបជូនប្រិយមិត្តស្ដាប់នៅក្នុងវីដេអូមួយនេះចង់ដឹងថាតើរឿងនេះមានអត្ថន័យក៏ដូចជាខ្លឹមសារយ៉ាងណាខ្លះដែរនោះក៏សូមបង្ហាញអារម្មណ៍ប្រិយមិត្តតាមដានស្ដាប់ដូចតទៅB នឹងប្រពន្ធរបស់គាត់មានមុខរបររកស៊ីកាប់ជ្រូកយកសាច់ទៅលក់ដើម្បីចិញ្ចឹមជីវិតពូ B គឺជាមនុស្សដែលមិនសូវជឿលើរឿងអរូបីជាពិសេសគឺរឿងតាក់ទងទៅនឹងខ្មោចព្រាយបិសាចអសុរកាយអ្វីនោះឡើយព្រោះគាត់មិនដែលឃើញជាពិសេសគាត់ជាមនុស្សចង់ស្វែងយល់ការពិតដោយខ្លួនឯងជាជាងស្ដាប់តាមពាក្យអ្នកដទៃប្រាប់គាត់និងប្រពន្ធរបស់គាត់គឺជាអ្នកចំណូលថ្មីរស់នៅក្នុងភូមិមួយជារៀងរាល់ព្រឹកប្រពន្ធរបស់ពូ B តែងតែរៀបចំសាច់ជ្រូកឲ្យគាត់ដាក់កង់ដើម្បីយកទៅលក់នៅតាមភូមិអ្នកស្រុកជារៀងរាល់ថ្ងៃនៅសម័យមុនមានព្រៃច្រើនណាស់អ្នកស្រុកនាំគ្នាកាប់ឆ្ការព្រៃដើម្បីធ្វើផ្ទះនៅដាច់ពីគ្នាតែកាលនោះពុំទាន់មានផ្ទះអ្នកស្រុករស់នៅកុះកោដូចសប្តាហ៍ថ្ងៃនេះទេគឺគេច្រើនតែរស់នៅដោយប្រមូលផ្ដុំគ្នាជាបណ្ដុំដើម្បីបង្កើតបានជាភូមិហើយភូមិនីមួយៗនៅឆ្ងាយពីគ្នាថែមទៀតផងនិយាយពីពូ B ដែលទៅលក់សាច់ជ្រូកជារៀងរាល់ថ្ងៃនៅតាមដងព្រៃឆ្ពោះទៅតាមភូមិរបស់អ្នកស្រុកនោះថ្ងៃមួយគាត់លក់មិនសូវដាច់សោះហើយសាច់ជ្រូករបស់គាត់នៅសល់ច្រើនជាងសពដងពូ B ក៏គិតថាអាយ៉ាថ្ងៃនេះសាច់ជ្រូកសល់ច្រើនម្ល៉េះអញត្រូវតែទៅលក់ខាងមុខទៀតក្រែងលោបានដាច់ខ្លះពេលនោះគាត់ក៏ខំធាក់កង់សាច់ជ្រូករបស់គាត់ទៅដល់ភូមិមួយដែលនៅដាច់ស្រយាលជាងភូមិណាណាទាំងអស់ហើយភូមិនោះគ្មាននរណាហ៊ានទៅរស់នៅឡើយព្រោះកាលពីរដូវប្រាំងក្តៅហួតហែងនៅក្នុងភូមិនោះបានកើតមានជំងឺឆ្លងដ៏កាចសាហាវមួយដែលបណ្ដាលឲ្យអ្នកស្រុកភូមិនៅទីនោះស្លាប់គោឆ្អឹងលើគ្នាគ្មានអ្នកណាអាចជួយអ្នកណាបានឡើយសូម្បីតែសត្វធាតតូចតាចក៏មិនអាចគេចផុតពីជំងឺដ៏កាចសាហាវនេះដែរមានតែមនុស្សដែលនៅក្នុងភូមិតិចតួចប៉ុណ្ណោះដែលអាចកិច្ចផុតពីជំងឺនេះបានហើយពួកគេក៏ចាក់ចេញហើយឈប់រស់នៅក្នុងភូមិនោះធ្វើចំណាកទៅរស់នៅក្នុងភូមិផ្សេងទៀតចាប់តាំងពីថ្ងៃនោះមកភូមិនោះក៏ក្លាយទៅជាភូមិរហោឋានហើយពោពេញទៅដោយព្រលឹងវិញ្ញាណខ្មោចតៃហោងនៅត្រាច់រង្គាត់ពីពេញភូមិThank you.
ក៏បានធាក់កង់ដល់ភូមិនោះគាត់ត្រេកអរណាស់ដោយបានឃើញផ្ទះអ្នកភូមិមនីមនីច្រើនជាងភូមិដទៃទៀតដែលគាត់ធ្លាប់ចូលទៅលក់តាមពិតរូបភាពដែលគាត់ឃើញនោះគឺសុទ្ធសឹងតែជារូបភាពដែលខ្មោចបន្លំគាត់តែប៉ុណ្ណោះតែពូប៊ីក៏ចម្លែកក្នុងចិត្តដែរថាម៉េចក៏ភូមិនេះស្ងាត់ម្ល៉េះតែគាត់គិតថាអ្នកភូមិគេប្រហែលទៅធ្វើស្រែអស់ហើយមើលទៅគិតរួចពូប៊ីក៏ជិះកង់សាច់ជ្រូកចូលទៅរួមទាំងសំលេងអំពាវនាវថាសាច់ជ្រូកអើយសាច់ជ្រូកសាច់ជ្រូកអើយសាច់ជ្រូកបងប្អូនទិញសាច់ជ្រូកខ្ញុំទេលុះទៅដល់កណ្ដាលភូមិគាត់មានអារម្មណ៍ថាស្ងាត់ឡើងស្ងាត់ឡើងគាត់គិតថាភូមិនេះប្រហែលជាជិះបន្តទៅមុខទៀតក៏នៅតែស្ងាត់បែបនេះដែរគិតរួចគាត់ក៏ឈប់កង់ហើយបត់កង់បែរជិះមកផ្លូវចេញពីភូមិបំរុងទៅភូមិផ្សេងទៀតកំពុងតែជិះជីគាត់ក៏បានឮសំឡេងមនុស្សស្រីម្នាក់ស្រែកល្វើយល្វើយបក់ដៃហៅគាត់ពីក្រោយវិញពូពូលោកឯងនឹងពូពូប៊ីត្រេកអរណាស់ក៏ឈប់កង់សាច់ជ្រូកហើយងាកទៅឃើញស្រីម្នាក់រូបរាងស្អាតបាតគាត់ក៏និយាយទាំងប្រញាប់ថាពូលក់សាច់ជ្រូកនាងទិញសាច់ជ្រូកទេនាងនោះក៏ឆ្លើយថាចាខ្ញុំទិញតាពូចូលមកនេះសិនទៅមើលពូប៊ីគិតថាអាយ៉ាម្ដងនេះអញមិនខាតជើងទេពេលនោះគាត់ក៏ចូលទៅមកផ្ទះនាងហើយសួរថាណែនាងតើនាងទិញសាច់ជ្រូកប៉ុន្មានគីឡូដែរទៅនាងនោះឆ្លើយថា1គីឡូថ្លៃប៉ុន្មានដែរទៅពូ1គីឡូ2000រៀលនាងយកប៉ុន្មានគីឡូដែរទៅពូប៊ីសួរនាងនោះក៏ឆ្លើយថាអញ្ចឹងថ្លឹងឲ្យខ្ញុំ5គីឡូមកពូប៊ីក៏ចាប់ផ្ដើមរៀបចំសាច់ជ្រូកដាក់ថ្លឹងចំនួន5គីឡូដោយត្រេកអរហើយហុចទៅឲ្យនាងនាងនោះក៏ហុចលុយមកឲ្យគាត់វិញហើយគាត់គិតថាម្ដងនេះពិតជារោគអស់ប្រទេសឈើងាប់ហើយនៅភូមិនេះអ្នកភូមិទិញសាច់ជ្រូកមិនចេះតថ្លៃទេវើយហើយទិញច្រើនច្រើនទៀតផងលុះលក់ឲ្យនាងនោះរួចហើយគាត់ក៏ធាក់កង់មកបន្តទៅមុខទៀតលុះជីកជីកទៅពូប៊ីក៏លឺសំឡេងបន់លឺឡើងពីក្រោយគាត់ហៅទិញសាច់ជ្រូកទៀតថាឈប់សិនឈប់សិនមកមើលពូខ្ញុំទិញសាច់ជ្រូកពូប៊ីក៏ឈប់កង់រួចក្រឡេកងាកទៅមើលក៏ឃើញមានមនុស្សប្រុសស្រីដើរខ្លះមានដឹកដៃកូនផងសំដៅមករកកង់សាច់ជ្រូករបស់គាត់ពេលនោះគាត់ឈប់កង់សាច់ជ្រូករងចាំអ្នកទាំងនោះដើរមកជិតកង់របស់គាត់តាមពិតហ្វូងមនុស្សទាំងនោះគឺសុទ្ធសឹងតែជាពពួកខ្មោចខ្លែងភេទទាំងអស់តាមពិតរូបភាពពិតនោះខ្លះកាន់ក្បាលខ្លះលៀនអណ្ដាតខ្លះដោះចង្កូមភ្នែកធំធំហើយមកពោពេញទៅដល់ដំបៅសុទ្ធតែឈាមហូរសស្រាក់គួរឲ្យខ្លាចជាទីបំផុតThank you.
លូដើរមកដល់ជិតពូប៊ីក៏សួរថាប្អូនប្រុសប្អូនស្រីទិញសាច់ជ្រូកប៉ុន្មានគីឡូដែរពួកខ្មោចទាំងនោះក៏សួរថ្លៃហើយទិញគ្រប់គ្រប់គ្នាខ្លះទិញ3គីឡូខ្លះទិញ2គីឡូនិងខ្លះទៀតទិញ5គីឡូជីហោហែរហូតទាល់តែអស់សាច់ជ្រូក2កង់របស់គាត់ពូប៊ីមានការសប្បាយចិត្តណាស់ស្ទើរតែរកអ្វីប្រៀបពុំបានរហូតដល់ផ្លេចគិតរឿងចម្លែកនៃភាពស្ងប់ស្ងាត់របស់ភូមិនោះហើយព្រោះគាត់បានលក់សាច់ជ្រូកអស់ហើយបានលុយយ៉ាងច្រើនពិសេសអ្នកភូមិទាំងនោះមិនចេះតថ្លៃឡើយពេលនោះគាត់ក៏ខំធាក់កង់ត្រឡប់មកផ្ទះវិញហើយស្រែកហៅប្រពន្ធថាម៉ែវីបងមកពីលក់សាច់ជ្រូកវិញហើយបងលក់ដាច់ណាស់ថ្ងៃនេះបានប្រាក់ច្រើនណាស់ប្រពន្ធគ្រាន់តែឮសំឡេងប្តីក៏ចេញមកមើលហើយឃើញប្តីលក់សាច់ជ្រូកអស់ពីកង់រលីងក៏សប្បាយចិត្តយ៉ាងខ្លាំងចេញមកទទួលប្តីហើយយកថង់ប្រាក់ពីប្តីឡើងទៅលើផ្ទះទៅចាក់រាប់មើលពេលនោះគាត់ក៏ចាក់មិនឃើញប្រាក់សោះគឺឃើញសុទ្ធតែស្លឹកឈើនិងដុំស្ជូងអាចគោក្រៀមទៅវិញហើយគាត់ក៏ស្រែកភ្លាមសួរទៅពូប៊ីថាបងបងឯណាលុយមិនឃើញតែស្លឹកឈើស្ជូងនិងអាចគោក្រៀមទៅវិញអញ្ចឹងពូប៊ីក៏ឡើងទៅលើផ្ទះយ៉ាងលឿនទៅមើលស្រាប់តែឃើញដូចអ្វីដែលប្រពន្ធគាត់ប្រាប់មែនពូប៊ីខឹងខ្លាំងណាស់ក៏កាត់ទុកមិនសុខចិត្តឡើយលុះព្រឹកឡើងគាត់ក៏ខំជិះកង់ទៅមើលភូមិដែលគាត់លក់កាលពីម្សិលមិញលុះទៅដល់ស្រាប់តែក្រឡេកឃើញគ្មានផ្ទះមួយសោះគឺមានតែព្រៃអមសងខាងសូម្បីតែមនុស្សម្នាក់ក៏គ្មានផងគាត់ព្រឺក្បាលយ៉ាងខ្លាំងដឹងថាខ្មោចលងហើយក៏បោះពួយយ៉ាងលឿនខំធាក់កង់ត្រឡប់មកផ្ទះវិញលុះដល់ពាក់កណ្ដាលផ្លូវស្រាប់តែឃើញមានសាច់ជ្រូកព្យួររនែងរណោងលើដើមឈើក្បែរផ្លូវពេលនោះគាត់ក៏ក្រឡេកមើលទៅលើបង្គាបឈើមួយដើមក្បែរនោះគាត់ក៏ឃើញមានក្បាលខ្មោចនៅជាប់លើបង្គាបមុខសុទ្ធតែឈាមហូរសស្រាក់ទម្លាក់សក់យ៉ាងសំពូងជ្រុះគ្រាប់ភ្នែកម្ខាងហើយទម្លាក់អណ្ដាតយ៉ាងវែងមកដល់ដីពេលនោះពូប៊ីកាន់តែភ័យហើយខំតាំងអារម្មណ៍ខំធាក់កង់រហូតបានបន្តិចស្រាប់តែមានសំឡេងស្រែកហៅគាត់ថាហុកសិនយកសាច់ជ្រូកទៅវិញផងពូប៊ីដឹងថាខ្មោចហៅប្រកបណាស់មិនងាកក្រោយទេរឹតតែខំតាំងស្មារតីបន្ថែមទៀតជិះរត់ឲ្យផុតពីព្រៃនោះតែសំឡេងនោះមិនមែននៅទីណាទេគឺនៅក្នុងកញ្ឆេសាច់ជ្រូករបស់គាត់តែម្ដងគាត់ងាកទៅក៏ឃើញក្បាលមនុស្សហើយមានភ្នែកធំធំកំពុងតែខំសាច់ជ្រូកដែលគាត់លក់កាលពីម្សិលមិញមិនបងអង្គយូម្ដងនេះគាត់ឈប់ជិះកង់ហើយតែផ្ដួលកង់រត់រហូតរបូតខោវែងសល់តែខោខ្លីចេញទៅដល់ភូមិមួយទៀតដែលជាភូមិមនុស្សម្នាធម្មតាវិញទើបខ្មោចនោះឈប់តាមគាត់លុះមកដល់ផ្ទះវិញពូប៊ីក៏ភ័យលួចប្រលឹងហើយឈឺរង្គោះសក់ប៉ុន្មានថ្ងៃក្រោយមកគាត់ក៏ស្លាប់ចោលប្រពន្ធគាត់ទៅលោកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនិងជាទីមេត្រីបាទរឿងខ្មោចទិញសាច់ជ្រូកក៏បានឈានចូលមកដល់នាទីបញ្ចប់ទៅហើយបាទយ៉ាងណាដែរប្រិយមិត្តបាទគឺថាលោកនេះលោកដល់ថ្នាក់ស្លាប់បាទមិនធម្មតាទេហើយជាពិសេសបាទគឺពូប៊ីគាត់ជាមនុស្សក្លាហានណាក៏អត់សូវជឿទេបាទអ្នកណាប្រាប់គាត់គាត់មិនជឿទេថាខ្មោចលងឬក៏ព្រាយអសូរកាយក៏ដែរជឿទេសំខាន់តើគាត់បានឃើញផ្ទាល់ភ្នែកទើបគាត់ជឿឥឡូវបានឃើញស្រាប់តែលួចប្រលឹងតែម្ដងអរគុណច្រើនលោកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនិងជាទីរាប់អានប្រសិនបើលោកនាងចូលចិត្តឬក៏ចង់ទទួលបាននៅវីដេអូរឿងព្រេងថ្មីៗជាបន្តទៀតពី Channel រឿងព្រេងខ្មែររបស់ខ្ញុំបាទនេះលោកអ្នកដែលជាប្រិយមិត្តថ្មីអាចគាំទ្រឬក៏ចុច Subscribe
like comment ដើម្បីបញ្ចេញជាមតិយោបល់ហើយប្រសិនបើអាចសូមលោកអ្នកជួយចុច share ដើម្បីចែករំលែករឿងទាំងអស់នេះទៅកាន់ប្រិយមិត្តដទៃទៀតផងដែរសង្ឃឹមថាជួបលោកលោកស្រីនៅក្នុងវីដេអូក្រោយៗជាបន្តទៀតខណៈនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលាជូនពរប្រិយមិត្តលោកលោកស្រីឲ្យជួបប្រទះតែនឹងសេចក្តីសុខនិងសេចក្តីចម្រើនសុខភាពគ្រប់ពេលវេលាគ្រប់ទីកន្លែង